កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូគឺខ្ញុំមិនបាននៅទីនេះយូរទេព្រោះអីខ្ញុំមានការត្រូវទៅរបស់បងប្អូនតិចអើណែបានមកដល់ហើយបញ្ញាប់ម្ល៉េះកូនគួរតែនៅឲ្យបានយូរបន្តិចសិនទៅណាបាក់ខោតអីឲ្យខ្ញុំសុំអភ័យទៅផងលោកប៉េព្រោះអីខ្ញុំមានការងារសំខាន់ពិតមែនចាំមិនដែរភិរាតនំប៉ុណ្ណេះមិនពេញចិត្តទៀតទេអត់ទេម៉ែតនំនេះគឺកក់ក្ដៅណាស់តែម៉ាក់ក៏ធ្លាប់មានប្តីដែរម៉ាក់ក៏ដឹងថាសុភមង្គលមិនមែនកាត់ឡើងពីទ្រព្យនោះទេម៉ាក់បានហើយម៉ាក់លោកប៉ាឲ្យនាងទៅចុះព្រោះនាងបានសុំខ្ញុំតាំងពីនៅសៀមរាបមកម្ល៉េះណែតែណែមានបញ្ហាអីឯកូនឲ្យខ្ញុំសុំទោសអ្នកម៉ាក់លោកប៉ាកូនដឹងហើយថាវាមិនសមទេប៉ុន្តែតើមានរឿងអីឯកូនហ៎ជាថាពួកយើងទាំងអស់គ្នាបានធ្វើបន់រួមគ្នាតើអាចមាននិស័យមកជួបគ្នាបែបនេះអឺវ៉ាន់ឌីហានីតាចៅមានរឿងអីមែនទេនឹងអាមិនអីទេលោកតាលោកតាពិតជាមិនយល់ទេរឿងនេះទុកឲ្យពេលវេលាជាអ្នកដោះស្រាយទៅចុះលោកតាចៃលាសិនហើយមិនអីទេចាំតាជួយដោះស្រាយណាចៅមិនអីទេណាចាំតាជួយដោយដែលខ្ញុំបាននិយាយប្រាប់នាងហើយថាមនុស្សយើងតែម្នាក់គឺមិនអាចជិះទូកម្ដងពីរបានទេលោកកៃនេះនាងធ្វើជាលេខារបស់ខ្ញុំប៉ុណ្ណឹងវាអស់ចាំងណាស់ទេមែនទេ